ានដឹងរឿងពិតនៃបេះដូងខ្ញុំមានតែអ្នកទេដែលជួយធ្វើជាសាក្សីនៃព្រលឹងស្នេហ៍របស់ខ្ញុំចុះហេតុអីក៏ពេលនេះអ្នកហាក់ដូចជាស្ងៀមស្ងាត់ខ្លាំងម្ល៉េះទាំងសិលាកម្រអនុស្សាវរីយ៍នៃស្នាមញញឹមស្គាល់ខួយរបស់ពុផាព្រៃភ្នំនៅតែដក់ជាប់ក្នុងដួងនេត្រារបស់ខ្ញុំជានិច្ចទោះជាអ្នកភ្លេចក៏ខ្ញុំនៅតែចាំចាំចាំThank you.
្ចុប្បន្នជាមករំចាក់បាញ់ស្រុកក្នុងក្នុងព្រៃអរិយានអ្នកមិនស្រុកក្នុងព្រៃអរិយា